សួស្តីអូនអូនបងប្អូនទាំងអស់គ្នាថ្ងៃនេះមកបង្រៀនម៉ូតសក់ទៀតហើយជាមួយនឹងម៉ូតសក់ដែលបងប្អូនទាំងអស់គ្នាអាចធ្វើនៅផ្ទះបានឬក៏អាចធ្វើទៅចូលរួមកម្មវិធីបានណាតាមម៉ូតសក់ងាយងាយមែនតើឬក៏យើងអាចធ្វើចេញទៅញ៉ាំអីខាងក្រៅក៏បានដែរតោះចូលមកដល់ម៉ូតសក់បន្តទៀតជាប្រភេទម៉ូតសក់ក្រងវិញមកចាហៀងណាអញ្ចឹងអូនអូនបងប្អូនទាំងអស់គ្នាធ្វើតាមអ្វីដែលគ្រូកំពុងតែប្រាប់ទៅឃើញហើយយើងខ្វងសងខាងអញ្ចឹងមកណាអ្នកទាំងអស់គ្នាហើយយកមកដាក់ចូលគ្នាចងហើយយើងទាញឲ្យចេញតសៃតសៃបន្តិចយើងពត់សក់ខាងក្រោមគួចទៅឃើញចេញម៉ូតទេហ្នឹងហើយហើយបន្ថែមជាមួយស្នៀតសក់ស្នៀតអីតិចតិចមកក៏បានដែរចូលមកដល់ម៉ូតសក់បន្តម៉ូតសក់បន្តហ្នឹងយើងលក្ខណៈចងហើយយើងយកទៅគួចខាងចូលតែខាងក្នុងណាដូចដែលវីដេអូកំពុងតែបង្រៀនអញ្ចឹងហើយយើងទាញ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 យើងបាទឃើញទេហើយយើងម៉ូតសក់នេះគឺលក្ខណៈសាមញ្ញទៅកម្មវិធីណាក៏បានចេញទៅក្រៅញ៉ាំអីក៏បានដែរណាអូខេចូលមកដល់ម៉ូតសក់បន្តសក់នេះតលាក់ធម្មតាប៉ុន្តែយើងចងសងខាងយកមកដាក់ចូលគ្នាហើយយកគួចចូលទៅខាងក្នុងហើយយើងទាញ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 ឲ្យចេញតែសៃដើម្បីកុំឲ្យមើលទៅវាមានរបៀបពេកធ្វើរបៀបចេញមកហុយហុយតែស្អាតណាឃើញក្មេងសម្រាប់ផ្នែកខាងចុងវិញយើងក្រងឲ្យពត់ឡើងទៅលើឃើញម៉ូតហើយអ្នកទាំងអស់គ្នាអូខេចូលមកដល់ម៉ូតសក់បន្តទៀតម៉ូតសក់ខ្វាំងតែយើងខ្វាំងរបៀបនេះណាចឹងអូនអូនបងប្អូនទាំងអស់គ្នាមើលឲ្យមើលទៀតដើម្បីឲ្យងាយស្រួលមើលម្ដងអត់យល់មើល2ដងមើល3ដងមើលឲ្យស្កូបមើលឲ្យស្កូបដើម្បីឲ្យអ្នកទាំងអស់គ្នាកាន់តែច្បាស់ជាមួយនឹងម៉ូតសក់ណាហ្នឹងហើយព្រោះឯងវីដេអូខ្លះវារៀងលឿនអញ្ចឹងអូនអូនបងប្អូនទាំងអស់គ្នាមើលស្កប់មើលស្កប់ទៅដើម្បីឲ្យច្បាស់តែម្ដងណាឃើញទេហ្នឹងហើយសម្រាប់ម៉ូតសក់នេះគឺយើងបួងឡើងទៅលើអញ្ចឹងអូនអូនបងប្អូនទាំងអស់គ្នាហ៊ានធ្វើតាមបានអត់ប្រាកដទេហ្នឹងហើយម៉ូតសក់នេះគឺជាម៉ូតសក់បួងដែរហើយខាងលើយើងក្រងមូលហេតុដែលទាញហុយហុយហ្នឹងគឺយើងធ្វើតាមតម្រូវការភ្ញៀវបើភ្ញៀវអត់ចង់បានហុយទេយើងមិនបាច់ទាញហុយក៏បានដែរតែសម្រាប់ភ្ញៀវក្មេងៗគាត់ចង់បានរបៀបហុយហុយអញ្ចឹងណាហ្នឹងហើយហើយម្យ៉ាងទាញហុយហុយឃើញសក់ខ្រាស់ស្អាតតោះចូលមកដល់ម៉ូតសក់បន្ទាប់គឺជាប្រភេទម៉ូតសក់យើងចងពាក់កណ្ដាលអញ្ចឹងមកចងពាក់កណ្ដាលហើយខាងក្រោមយើងវិញអាខាងកណ្ដាលហ្នឹងយើងវិញច្រឡំហ្នឹងហើយយើងយកតពាត់ទៅខាងលើអញ្ចឹងមកហើយសក់ខាងក្រោមយើងយកបត់ទៅខាងលើដែរឃើញទេដើម្បីឲ្យឃើញសក់ហ្នឹងកំប៉ុងស្អាតតាអញ្ចឹងអូនអូនបងប្អូនទាំងអស់គ្នាកុំភ្លេចแชร์មួយផងណាហើយសម្រាប់អ្នកដែលចង់រៀនជាអាជីពចង់បើកហាងចង់មានជំនាញច្បាស់លាស់តែម្ដងអាចអញ្ជើញមករៀនបានតាមរយៈហាង Beauty Store ទាំងគ្រប់សាខាទាំងអស់ណារាល់ថ្ងៃយើងមាន15សាខាហើយអរគុណច្រើន